ជូនភ្ញៀវមើលផ្ទះវិឡាតូលយើងរោមចាស់ចិត្តឃើញណាបន្តិចទៀតឃើញទទឹង11បដោយ16សាច់ផ្ទះ8គុណ8ទប់គេង3ទប់ទឹក3ផ្ទះទល់មុខគ្នាស្អាតបែបនេះបងប្អូនណាមានលបង មានចំហៀងមួយឆ្ងាញ់នេះមានគាត់ដើមប៉ុណ្ណាប៉ុណ្ណីលបងនេះគាត់ធ្វើថែមនេះបងប្អូនណារាប់ពាន់ពីក្រុមហ៊ុនមកអត់មាននេះទេមានត្រឹមនោះបងប្អូនណាអញ្ចឹងអានេះគាត់ធ្វើថែមអាប៉ុណ្ណេះទៀតអញ្ចឹង65,000ដុល្លារចរចាកាត់ប្លង់រឹងជូនណាផ្ទះ8គុណ8មានចំហៀងបែបនេះតើនេះយើងអាចប្រើជាអឺប្រក់ដបូលមកដាក់ធ្វើជាការ៉ាស់ឡានបើយើងមានឡានច្រើនបើមិនអញ្ចឹងទេយើងទុកតាមតំណាំទៅតើនេះយើងដាក់ឡានទៅណាបងប្អូនទឹកដីគៀនស្វាយនៅក្រោយផ្សារកាគីបន្តិចនេះយើងមើលខាងក្រោមវាជាក្រាន ទប់ណាមានទប់មានម៉ាស៊ីនជាក់ហើយបអួចភ្លោះបែបហ្នឹងនេះម៉ាស៊ីនជាក់ free មកស្រាប់គឺវា3គ្រឿងខាងលើទៀតណានេះសល់ពីក្រោយហើយនេះបន្ទប់ទឹករវឹងមានម៉ាស៊ីនទឹកក្តៅទឹកត្រជាក់មាន space ដាក់អីវ៉ាន់បែបនេះណានេះនេះយើងដោយសារតែវាយើងនៅមួយរយៈមានស្នាមតិចតួចចឹងយើងលាបថ្នាំសាថ្មីនេះយើងឡើងមកលើបែបនេះនេះបន្ទប់គេងខាងលើមួយទៀតបន្ទប់ទឹកណាបងប្អូនហើយបន្ទប់គេងនេះមួយទៀតក៏ដូចជានេះបន្ទប់ទឹកណាបងប្អូន65,000ដុល្លារចរចាកាត់ប្លង់រឹងជូនស្នេះ space យើងអាចប្រើជាកន្លែងធ្វើការងារឬដាក់តុសក្ការៈបូជាក៏បានដែរណា Sky Bar បងប្អូនណាមកឆ្ងាញ់ផ្លូវទល់មុខគ្នាបែបនេះតើនេះយើងអាចប្រើប្រាស់សម្រាប់ការជុំគ្នា4 10នាក់ស៊ីផុយចូលពីផ្សារកាគីគៀនស្វាយចូលមកបន្តិចបងប្អូនណា65,000ដុល្លារចរចាកាត់ប្លង់រឹងជូន។